មកឯងធ្វើអីចឹងយ៉ាគេឃើញ អើយឃើញណាគេឃើញទេ រាល់ថ្ងៃអនឯងមានសង្ស័យប្តីអនឯងជាមួយប្រពន្ធបងអត់ ហើយបងឯងសង្ស័យពួកគាត់រឿងអីគេ បងមានអារម្មណ៍ថាប្រពន្ធបងនិងប្តីអនឯងលួចតាក់ទងគ្នាហើយថាប្រពន្ធខ្ញុំគួរចង្អោរហ្នឹងមានផ្ទៃពោះមែន អើត្រូវហើយឲ្យចូលរួមត្រេកអរផង ត្រីអស្អីឪបើខ្ញុំមិនដែលបានរួមរយៈមួយប្រពន្ធខ្ញុំ6 7ខែណា ហើយបងឯងមានរឿងអីហ្នឹង កុំបាត់លឺពេកអូនគួយចុះសិនមកបងប្រាប់ ហើយបងឯងមានរឿងអីគេបានស្លន់សោម៉េះ រាល់ថ្ងៃអនឯងមានសង្ស័យប្តីអនឯងជាមួយប្រពន្ធបងអត់ ហើយបងឯងសង្ស័យពួកគាត់រឿងអីគេ បងមានអារម្មណ៍ថាប្រពន្ធបងនិងប្តីអនឯងលួចតាក់ទងគ្នា បងឯងកុំគិតអគតិលើពួកគាត់អញ្ចឹងរឿងហ្នឹងវាមិនអាចទៅរួចទេ បងក៏គិតចឹងដែរប៉ុន្តែរឿងប្រពន្ធបងមានផ្ទៃពោះបងមិនបានរួមរយៈជាមួយគ្នាទេ បងឯងចេះតែនិយាយគាត់មានផ្ទៃពោះមកពីណាបើពួកគាត់តូចញ៉េបហ្នឹង ប៉ុន្តែមុនហ្នឹងបងឃើញគាត់គួរចង្អោរ បងអើយបងគ្រាន់តែរឿងក្អួតចង្អោរក៏បងឯងសង្ស័យដែរខ្ញុំក៏ធ្លាប់ក្អួតចង្អោរដោយសារខ្ញុំហូបអីខុស ប៉ុន្តែអាការៈប្រពន្ធបងគឺជាមនុស្សចាញ់កូនសូម្បីតែឪក៏មានប្រសាសន៍ចឹងដែរ ប៉ុន្តែខ្ញុំមិនជឿទេបងឯងឈប់សង្ស័យលើពួកគាត់ទៀតទៅទេមិនក៏សុកសុកបងប្រុសគាត់គិតមិនល្អទៅលើប្រពន្ធគាត់ជាមួយនឹងប្តីខ្ញុំ ឯងមានដឹងរឿងបងថ្លៃឯងជាមួយប្តីឯងអត់ រឿងអីគេមីងខ្ញុំមិនដឹងផង ចាប់ហើយនៅជាមួយគ្នាដឹងរឿងទៀតប្តីឯងកំពុងលួចផិតក្បត់ជាមួយបងថ្លៃឯងហើយ មីងឯងកុំចេះតែនិយាយមកកាច់ពួកគាត់គឺជាមនុស្សល្អ ល្អអាចអីអញឃើញវាបញ្យោគ្នាក្នុងព្រៃប្រហែលខែមុនតែអញមិនទាន់មានពេលប្រាប់ ខ្ញុំមិនជឿទេមីងឯងកុំមករប៉េរប៉ូចពេក យីមានស្អីគេនេះអញខំប្រាប់វាការពិតទៅវាថាឲ្យអញទៀត ហើយវាមិនអាចឆ្កាពិតទេ ឪអើយឪម្នាក់ឪ ហើយមិនមានការស្អីហ៎ ហើយឯងមកពីព្រៃក្រៅធ្វើអី អញមកបញ្ឈឺអញណាអញ្ចឹងក៏សួរដែរយេអាកូននេះវើយ អញ្ចឹងមកធំក្លិនភេភេរាល់ថ្ងៃបន្ទប់ទឹកយើងមានឪឲ្យមិនចូលទៅបាត់ជើងអីនៅក្រៅនោះមេរោគណាស់ ហើយជាតែនិយាយហ៎វាមានក្លិនមកពីណាទៀតបើអញអាចហើយកប់ឡើងចិត្តចិត្តនោះកាលពីជំនាន់អញអាចតាមតដប់តាមតព្រៃវាមិនដែលឮថាមានរោគផង សម័យមុនផ្សេងឥឡូវផ្សឹង2025ហើយណាឪរៀនចេះចូលបន្ទប់ទឹកខ្លះផងឲ្យមានអនាម័យបន្តិច អើចាប់ពីថ្ងៃហ្នឹងទៅចាំអញរៀនចូលបន្ទប់ទឹកក៏បានដែរបើអស់ការហើយអញទៅវិញហើយ ឈប់សិនឪ អញដឹងហើយចាំអញរៀនចូលបន្ទប់ទឹកអញលេងទៅអាចក្រោយហើយ មិនមែនរឿងអាចទេឪឯងគួយចុះសិនមកគឺរឿងប្រពន្ធខ្ញុំ ហើយប្រពន្ធឯងវាមិនទៀតហើយហ៎ ឪឯងថាប្រពន្ធខ្ញុំគួរចង្អោរហ្នឹងមានផ្ទៃពោះមែន អើត្រូវហើយឲ្យចូលរួមត្រេកអរផង ត្រីអស្អីឪបើខ្ញុំមិនដែលបានរួមរយៈមួយប្រពន្ធខ្ញុំ6 7ខែហ្នឹង វាមិនដែលទេហ៎បើឯងមិនដែលរួមរយៈចុះនាងមានផ្ទៃពោះដល់របៀបមិនទៅ ខ្ញុំសង្ស័យថាប្រពន្ធខ្ញុំមានផ្ទៃពោះជាមួយអារ៉ុងឪ វាមិនដែលទេហ៎ មិនដែលមិនឪបើខ្ញុំលឺអារ៉ុងនិងប្រពន្ធខ្ញុំនិយាយគ្នាថាវាមានកូនជាមួយគ្នា បានហើយអញមិនជឿទេអញប្រាប់ប្រហែលដងហើយថាកុំឲ្យនិយាយរឿងហ្នឹងទៀតនៅតែនិយាយត្រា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 មិនដាក់ក្បាលមកត្បងជាប់ជីកអញហ្នឹងឥឡូវ ហឹមមិនក៏ខ្ញុំនិយាយទៅអ្នកគ្រប់គ្នាមិនជឿខ្ញុំចឹងវ៉ៃ មកឯងធ្វើអីចឹងយ៉ាគេឃើញ អើយឃើញណាគេឃើញទេ ហា សបាយអស់សបាយអស់ឥឡូវកូននៅក្នុងពួកបងកន្លែងធ្វើម៉េចគេនេះ មិនធ្វើម៉េចបងបើយកល្អយកកូននឹងចេញទៅកុំឲ្យបែកការ មិនអីទេអញ្ចឹងចាំមើលបងទៅប៉ែទិញថ្នាំតម្លាក់ចេញ ហឹមដូចបងប្រុសសង្ស័យមិនខុសមែនមិនអីទេទៅទិញថ្នាំសិនចោះចាំមកវិញប្រមូលផុសតាំងស្រួលឲ្យដឹងសខ្មៅ